ก็แฟนๆជួយ follow page របស់ admin ម្នាក់មួយណាដើម្បីទស្សនាមុខម្ហូបថ្មីទាំងអស់គ្នាតើបងប្អូនទាំងអស់គ្នាបងណាចូលចិត្តញ៉ាំក្តាមស្រែឆាគ្រឿងក្តាមស្រែបងប្អូនមកចូលមើលវីដេអូនេះបងណាចំណាយលុយត្រឹមតែ 4000 រៀលតែប៉ុណ្ណោះបងបានលក្ខណៈកាត់ឆាក្តាមស្រែមួយចានញ៉ាំបានគ្នា6នាក់បងប្អូនណាជាដំបូងយើងចាប់ផ្ដើមលាងក្តាមឲ្យស្អាតហើយយើងយកវាមកបកណាបងណាមកបកវាហើយយើងចាប់ផ្ដើមប្រឡេះអាសបកវាទាំងអស់ហើយយើងយកមកលាងណាបងណាមកលាងទឹកម្សៅទៀតបងឲ្យព្រោះក្តាមស្រែវានៅនឹងស្រែដូច្នេះយើងត្រូវតែសម្អាតវាឲ្យសម្អាតវាទៀតលាងវាឲ្យស្អាតណាបងណាលាងវាស្អាតហើយរួចជាការស្រេចបន្ទាប់មកយើងចាំមកចាប់ផ្ដើមបុកគ្រឿងណាបងណាបុកគ្រឿងរបស់យើងបុកគ្រឿងចិត្តមកហើយយើងចាប់ផ្ដើមដាក់ម្ទេសខ្ទឹមបុកចូលណាបងណាបុកម្ទេសខ្ទឹមចូលរួចរាល់ហើយយើងចាប់ផ្ដើមដាក់ខ្ទះបងណាដាក់ខ្លាញ់ដាក់គ្រឿងដែលយើងបុកហើយយកវាមកឆាណាបងប្អូនណាឆាគ្រឿងនេះហើយយើងចាប់ផ្ដើមយើងកូរវាឲ្យចូលរឿងឆ្អិនគ្រឿងតិចមកយើងចាប់ផ្ដើមដាក់ប៊ីចេងហើយដាក់ស្ករដាក់អំបិលបន្តិចទឹកស៊ីអ៊ីវបន្តិចទេបងអូនតាមចំណង់ចំណូលចិត្តបងអូនចូលចិត្តរសជាតិបែបណាបងប្អូនដាក់តាមនឹងបងអូនហើយបន្ទាប់មកយើងកូរវាបងប្អូនកូរវាយើងដាក់ទឹកប្រេងខ្យងបងប្អូនទឹកប្រេងខ្យងយើងដាក់ចូលមកល្មមឆ្ងាញ់ណាបងប្អូនណាមកឆ្ងាញ់យើងចាប់ផ្ដើមកូរវាបងអូនណាយើងចាប់ផ្ដើមកូរវាហើយយើងដាក់ទឹកចូលបន្តិចបងអូនដាក់ទឹកចូលបន្តិចយើងដាក់ទឹកអំបិលទៅបងប្អូនដាក់រសជាតិជូរបន្តិចបានឆ្ងាញ់តែពេលយើងដាក់ទៅវាចាប់ជាតិហ្មងបងអែមមកបន្ទាប់មកយើងដាក់ក្តាមចូលបងណាដាក់ក្តាមស្រែដែលយើងលាងវាសម្អាតវាដាក់ចូលឆាវាពេលក្តាមឆ្អិនហើយយើងចាប់ផ្ដើមបង់ម្រះព្រៅជីហើយជាការស្រាច់បងប្អូនទាំងអស់គ្នាបងប្អូនណាចង់ចំណាយលុយតិចបងត្រឹមតែ 4000 រៀលណាបងប្អូនណា 4000 រៀលបានឆាគ្រឿងក្តាមមួយចាននិយាយថាពីឆ្ងាញ់ហើយអែមតែម្ដងណាបងប្អូនណាមើលក្រឃើញគាត់ទំនងគួរចង់ញ៉ាំដែរបងជួយ like ជួយ share follow ម្នាក់មួយ